បងប្អូនបាទថ្ងៃនេះជួបបងប្អូនទីហើយបងប្អូនណាបាទបាទថ្ងៃនេះចង់តែតណែមិញបងប្អូនបាទចង់តែតណែដៃមិញទេបងប្អូនបាទឥឡូវអូយថ្ងៃនេះបាទទិញបានជោគច្រើនមែនតើបងដូចឥឡូវឡើង10គ្រឿងជាងហើយបងប្អូនតាមមើលបាទ1 2 3 4 5 6 7 8 9បាទ9នៅមកដល់មិញ5គ្រឿងទៅទៀតមកដល់5គ្រឿងទៀត10គ្រឿងជាងមកបាទដូចឥឡូវខ្វះទៀតទេបងប្អូនបាទលេងខ្វះឲ្យបងប្អូនបន្តិចហើយពុកមុនមានតែ1 2ដាក់អស់1 2ដាក់អស់ឥឡូវនេះអ៊ំជីយំតែបានច្រើនមែនតើហើយតែងសិតតែជំរើសសិតតែល្អល្អបងប្អូនបាទតែងសិតតែស្អាតស្អាតសិតតែខ្ចីខ្ចីបាទហើយក៏តម្លៃក៏មានតាមតម្លៃដែរបងឥឡូវនេះតម្លៃវាមានច្រើនពីមុនគឺតម្លៃយើងមានថេបងប្អូនណាយើងមានតម្លៃជូរមានតម្លៃខ្ពស់ឥឡូវបងប្អូនស្រួលរើសណាបងប្អូនមានម៉ូតូច្រើនស្រួលបងប្អូនមករើសមើលបងប្អូនឆ្លាញ់ពណ៌តែក្រូចបាទ309បាទឆ្លាញ់ពណ៌តែក្រូចបាទបាទតាពីអាហារមកមានហើយបងប្អូនទេបាទបាទពីអាហារមកមានហើយបងប្អូនបាទបាទអរគុណច្រើនបាទបងប្អូនជួយស្ដាប់ Like ពីម្នាក់មួយបងឥឡូវម៉ូតូច្រើនមែនតើបាទនេះតែម្ដងថ្មីបងប្អូនបាទមើលស្អាតទេបងប្អូនបាទមានមកអីមានទេបងណាអូយឥឡូវលុបម្ដងច្រើនមែនតើបាទអត់ខ្លះក៏មានដែរបងអត់ខ្លះ2300ចុះដល់សល់1900ប៉ុណ្ណាបាទបាទអូអូស៊ីតម្លៃវា20ជាងបាទ KTM ដែរបាទអានេះ016បង200ដល់ឡើង2អាហារបងម៉ូតូខ្ចីបងអឺម៉ូតូវាដូចជាតាមប៉ុន្មានគីឡូមើលគីឡូទេអានេះវាតាមតាម10000គីឡូអរគុណបងបាទអានេះតិចមែនតើ10000គីឡូបាទអានេះតម្លៃវាលួចបង28បងមិនតិចលួចបងតាម24កន្លែងបាទ24កន្លែងអានេះ015បងមិនតិច28គិតឲ្យបង23បាទបាទអឺនេះ016បងមកតិញគាត់ឲ្យបង24បាទអានោះគាត់ឲ្យបង22បាទ24 22បាទគាត់ឲ្យបង21ណាគាត់ឲ្យបង21បាទនោះរន់ឡើងបានកុំភ្លេចគឺ share ឲ្យបងប្អូនខ្ញុំហើយអា1800ក៏មានដែរបាទតាទៀតមកដល់4គ្រឿងមាន1800មាន1900អញ្ចឹងបងប្អូនអាចមករើមើលបានផងណាបាទម៉ូតូគឺស្ទឹកតែតម្លៃពិសេសបងតែឥឡូវ KO អា KO មានហើយបងប្អូនបាទ KO មានច្រើនមែនតើបងហាងរដ្ឋាភិបាលបងបាទ KO មានស្តុកចូលបង KO Sport តម្លៃវាពិសេសមែនតើបងទិញ KO ឥឡូវនេះនៅទទួលបានហ្វ្រីបាទបាទភ្ញៀវគាត់ខលមកបាទឲ្យតែពេលបងឡាយគាត់ខលមកប៉ុន្តែបងខលមកលេខ010 907 10បងអូនគាត់ខលមកបាទបងខលមកលេខ010 907 17បងអូននឹងមានប្រម៉ូសិនពិសេសជូនបងមកណាបាទពិសេសម៉ូតូស្អាតស្អាតមែនតើបាទអំស្លាំងមានបងអំស្លាំងនោះបងណាបាទអំស្លាំងអូយអំស្លាំងស្អាតមែនតើបងអូនបាទអំស្លាំងបងតម្លៃវាប្រម៉ូសិនពិសេសបងតម្លៃវា2300បងមកទិញគិតឲ្យបងតាម1900ទេបងណាបាទបាទរួចរាល់ឡាបងបងតាម1900ទេគឺប្រម៉ូសិននេះគឺពិសេសមែនតើបងបងមកទិញនឹងមានប្រម៉ូសិនពិសេសអាយអាយអាក៏មានដែរបងបាទអាយអាក៏មានដែរបងបាទរួចរាល់បាទអាយអាមកមើលបាទអាយអាក៏មានដែរបងបាទអាយអាក៏មានដែរបងបាទ CPO ក៏តែម្ដងដែរនេះតែម្ដងថ្ងៃមិញគាត់បងប្អូនឡាយទៅបាទ3.3តម្លៃវា4000ជាងដែរបាទបាទដល់សំណងមួយដល់5មីបងបាទម៉ាស៊ីនពិសេសមែនតើបាទម៉ាក់អីមានដែរបងរួចរាល់ឡើងបាទអាយអា15បាទអូបងប្អូនដែរឆ្លាញ់អា15បាទបាយគ្នាយូរហើយបាទតាម Air 15 ឥឡូវខានទិញបានយូរមែនតើបាទដោយសារដូចខ្ញុំនិយាយហាងរបស់ភាឡាយដឹកឡាយតែម៉ូតូទឹកម៉ូតូថ្មីថ្មីទេបងអត់ឡាយតែម៉ូតូសល់យូរទេបាទបាទបើសិនតែម៉ូតូទឹកម៉ូតូថ្មីទាំងអស់បងប្អូនទិញធានាគុណភាពធានាសេវាជួសជុលឲ្យបងមួយឆ្នាំ
បងតេញហាខ្ញុំឲ្យបងចង់លក់ដូរខ្ញុំតារៀងសម្បើឲ្យមួយឆ្នាំមកបាទជួចជុលបងតេញឲ្យលក់បានលុយវិញបងបាទបងតេញលុយសិនបងឥឡូវនេះបងកូនកំពុងតែឥឡូវនេះបាទឥឡូវនេះប្រតិកម្មជាច្រើនឥឡូវគឺរត់តបងរួចបាទបងបងរួចបាទបងបងរួចបងគិតឡើងវិញមកណាបាទបងបងរួចបាទអរគុណច្រើនបាទបងបងរំលោះគឺខាតការប្រាក់ឲ្យតម្លៃឧបមាម៉ូតូបងអូនប្រាប់ពីបងរំលោះណាអូនទៅជូតពីអ្នកបងគាត់ចង់បងរំលោះឧបមាបងបងរំលោះពេលបងតិចតម្តោតម្លៃក៏ប៉ុណ្ណេះមកឧបមាតម្លៃ2000ចុះគេរួចបងប្អូន2000នេះគេលក់2300 2400មកបងរំលោះមកហើយយើងតម្លៃយើងអាចតគេបានទេបាទអញ្ចឹងបងខាតច្រើនហើយយើងមិនខាតការប្រាក់ម្ដងទៀតហើយហើយយើងបងអំលួយដោយតែយើងចាញ់លុយធនាគារទេបងបាទបងសិង្ហបុរីបងសិង្ហបុរីហើយតែពេលយើងបងអំលួយគឺយើងត្រូវតាក់តងបញ្ជាក់ប្រខែចាក់ទីនៅយើងរត់ការជាមួយធនាគារអញ្ចឹងបងបងអូនចង់បងអំលួយបងអូនក៏បងអំលួយបងអូនទៅចាញ់លុយធនាគារមកតិចមកតោវិញយើងតិចហើយយើងរកបានលុយវិញបងយើងវាចំណេញជាបងអំលួយបងណាបាទអូនចំណេញ10,977នេះអត់ដាក់អូនមិនចូលប៉ុណ្ណឹងអ្នកបងចង់បងអំលួយបងបងអំលួយដោយតែបងខ្ចីលុយធនាគារអញ្ចឹងបងចាប់ចិត្តតែចៃធនាគារខ្លួនឯងហើយបើតែលុយទៅចង់ណែណាលក់បានលុយវិញហើយតម្លៃយើងអាចតថ្លៃគ្នាបានទៀតល្អមែនតើបាទចឹងបងបាទបងគិតឲ្យយល់បងរំលោះតម្លៃគឺអត់ថេរទេតម្លៃប្រពន្ធនេះគឺលក់ប្រពន្ធហ៎អស់ការប្រាក់ហើយយើងរត់ជាមួយធនាគារដូចគ្នាចឹងបើយើងខ្ចីលុយធនាគារមកតែលុយសុទ្ធទៅមិនចំណេញទៀតបានតថ្លៃម៉ូតូបានរើសម៉ូតូបាទល្អបាទបីកាំងមានបង3ឯកាំងមានបាទបងអូនបាទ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 អូនខ្លួនឯងបងជួចចិត្តខាងម៉ូតូខ្លួនឯងមិនតែហាងខ្លួនឯងអត់មានបងលួបងចង់បងលួ20ជើងបងឃើញគេថាបងលួ5 60រៀលអូនមួយខែបើឲ្យបង5 60រៀលបើឲ្យចិត្តគូដល់បង3ឆ្នាំ4ឆ្នាំមួយទលាគៀនហ្នឹងចុះបើឲ្យចៃលុយគេមកទិញលុយសុទ្ធមកគេប៉ុន្តែមកបែប៉ុន្តែមកមិញបងមិញឥឡូវលើកមកឥឡូវប្រាប់គាត់ឯងអងខមលេខ010900ដល់17គាត់តែមកក្រុមគាត់មកដល់គាត់មើលម៉ូតូមើលលេខផងមកមិញយកលេខគាត់មកអាតែគាត់ចង់មើលដូចបីកាយនេះបងខ្ញុំតែតែមិញសុំមើលឥឡូវជុំតាមបងផងលេខយកលេខមិញតែទៅគាត់ទីមកលេខលេខមិញអស់លេខតែសួរគាត់រកម៉ាក់អីគេទៅយកគាត់មកបាទជឿខ្សែមិនដឹងខ្ញុំគាត់ខលមកបាទបាទគាត់ខលមកទូរស័ព្ទឡាយបាទបាទឥឡូវកូនចៅតែជើយកគាត់មកលេខមិញហ្នឹងតែតែសួរគាត់ហ្នឹងបាទបងបាទបាទបងអូនបាទអញ្ចឹងដូចបងអូនបញ្ជាក់បន្ថែមអញ្ចឹងបងបងអ្នកដែលចង់បងរំលោះបងណាបាទនេះគាត់ថាជាបងអូនមកតែកហើយបងអូនជួយណែនាំប្រេនប្រេនបាទតែគាត់ចង់បងរំលោះហាងអូនក៏អាចបងរំលោះបានដែរបងអត់ដាក់ឯកសារមកបងអូនបងអីគេបញ្ជាក់ប្រាក់ខែបញ្ជាក់ទីលំនៅបងទៅបងមួយធនាគារដូចគ្នាធនាគារគេវេលខ្ញុំអ្នកនោះប៉ុន្តែខ្ញុំអត់ធ្វើអញ្ចឹងទេដោយសារមិនគោលការណ៍ហាងរបស់ខ្ញុំខ្ញុំអត់ធ្វើចង់និយាយថាខ្ញុំមិនដឹងតែជន់និយាយមួយម៉ាត់ប៉ុណ្ណឹងបងសុកចិត្តថាបងកុំដកលុយមកបាទបងមកទិញលុយសុតបងបងយកលុយមកទិញលុយសុតពេលបងលក់ម៉ូតូវិញបាទ900បងបានលុយសុតទៅវិញបងប្អូនណាបាទបានហើយមានបំពន់បាទបងប្អូនកុំកុំជ្រួលថាមួយខែ60មួយខែ70ដុល្លារយកបងបានម៉ូតូជីបងបងគិតចិត្តគឺគិតខុសហើយបងប្អូនអ្នកដែលគាត់ចង់បងលុយតែបងប្អូនដឹងថាវាខាតប៉ុន្តែវាអត់លុយប៉ុន្តែអត់លុយបងអាចចៃគេតិចបានបងតែសម្រាប់បងខតិញលុយសុទ្ធគឺចំណាយបងអូនបងតិញលុយសុទ្ធចំណាយច្រើនមែនតើបងជឿបងអូនទេបងថ្ងៃណាដែលយើងចង់ដូរសេរីថ្ងៃណាដែលយើងត្រូវលក់គឺបានលុយបើបងបងលក់បងទៅបងមួយធនាគាររយៈពេលបងចប់អានយើងអាចលក់ម៉ូតូបានអញ្ចឹងគឺសេរីលុយយើងតិញគឺខកលុយចោលតែបើបងមកតិញលុយសុទ្ធខាងរដ្ឋាភិបាលតិញឲ្យលក់បានលុយវិញភ្លាមភ្លាមបងបាទដូរសេរីបានភ្លាមភ្លាមថ្ងៃណាដែលយើងកត់លុយលក់បានភ្លាមបាទរអមែនតើហើយម៉ូតូហើយរបៀប
មានការគ្រីមានប្រាក់លេខប្រាក់ផ្លែបងតែងឲ្យគ្រប់បានលុយវិញបែរម៉ូតូវាគ្រប់ហ្នឹងម៉ូតូលក់បន្ធូរតម្លៃបងបាទបងតែងលុយសិតបញ្ចុះតម្លៃជូនបងភ្លាមភ្លាមបងល្អមែនតើបាទព្រោះបងប្អូនគាត់ចេះតែខំមកច្រើនមែនតើអូខ្ញុំខ្ញុំចង់បងអំលួតខ្ញុំឃើញហាងគេបងអំលួតតែខ្ញុំមកចង់តែងហាងគេទេខ្ញុំចង់តែងហាងពីឯងតែដូចខ្ញុំបញ្យល់ប្រាប់គាត់ចឹងច្រើនមែនតើរាប់50 60នាក់អស់តែគាត់ចង់បងអំលួតតែខ្ញុំមកខ្ញុំបញ្យល់ប្រាប់គាត់កាន់នឹងចឹងគាត់ជឿគាត់ថាអូមែនបាទគាត់គិតទូទៅថាបើសិនជាយើងបងអំលួតគេអត់លក់ឲ្យយើងប៉ុណ្្នឹងមែនគេលក់ម៉ាក់យើងយកប៉ុណ្្នឹងតែចឹងគាត់ខ្វែកតែខ្ចូលលុយគេមកតែងលុយសុទ្ធទៅវិញបាទល្អមែនតើអានេះអត់តែជាការបញ្យល់បងអូនរំលឹកបងអូនតិចតួចទេបងអូនបាទអាចខ្ញុំនិយាយគឺជាការពិតបាទនិយាយម៉ែបងបងចឹងឥឡូវបងអូនឥឡូវយើងចូលមើលបន្តយើងបន្តទៀតបាទយើងមកតាមបងអូនខ្លះណាដើម្បីបងអូនខ្លះក៏ចង់បងមលួចឹងណាតែបើបងតេញម៉ូតូបើបងខ្វះម៉ូតូលុយដល់ហាងអូនរបស់ម៉ាបងតេញខ្វះ100 200 300ខ្ញុំឲ្យជាអកិតការទេបងបងខ្ញុំមួយខែ50មួយខែ100មកអូប្រហែលតេញម៉ូតូខ្វះ200បងបងខ្ញុំមួយខែ50ក្នុង2ខែអស់អី3ខែថា4ខែចុះបាទអឺពាក់200វាបងមកខែ50ចុះចឹង4ខែអស់ចឹងមកពាក់100 200ខ្ញុំសុកចិត្តឲ្យទៅពាក់បាទបងបានត្រឹមចឹងបងបានលុយបងយកទៅទិញរបស់ល្អទិញពីហាងខ្ញុំទៅពាក់ទីជួលខ្ញុំមកកិច្ចការប្រាក់បងឲ្យតម្លៃយើងបានថេរទៀតបាទតម្លៃប្រហែលណាយើងបានប្រហែលហ្នឹងមិនយើងបងលុយតម្លៃប៉ុណ្ណេះដាក់ប៉ុណ្ណោះទេអត់ទេសុំតម្លៃតម្លៃវា3700បាទឥឡូវខែអបងអូខែអចិត្តអស់ឲ្យបងតម្លៃប្រម៉ូសិនពិសេសបាទតម្លៃវាលក់ជូនបងពិសេសតាម1000ជាងទេបងប្អូនណាខំមកលក់តាម1000ជាងជូនបងទេចង់ដឹងតម្លៃច្បាស់ខំមកលេខទូរស័ព្ទ09777មានប្រម៉ូសិនជូនបងព្រីប្រាក់លេខជូនបងភ្លាមភ្លាមជាមួយអំផ្លាស់2300ចុះតាម1900ព្រីប្រាក់លេខជូនបងដូចនេះបងណាបាទរួមរាល់បងបាទអានេះបោះស្ដាំកពួរបងណាបាទបងបងចង់បងបងថៃបោះស្រីមានក៏មានដែរបាទនៅខាងមុខទៀតឥឡូវយើងមានអឺបងប្អូនទៅជួថ្ងៃហ្នឹងលឺប្រែតេញបានច្រើនតេញបាន10គ្រឿងជាងឥឡូវតែមើលម៉ូតូយើងខាងមុខបាទសិតតែកលិបបងអត់សិតជូន10ហើយបងលោកសូន16មកដល់មុខនេះក៏មានដែរបងនៅដល់មុខនេះបងប្អូនបាទបាទដល់មុខបងបាទបាទនេះបាទអំផ្លាក៏មានដែរបងប្អូនបាទអំផ្លាក៏មានដែរបងណាបាទម៉ែដាក់ KO អំផ្លារួនឡើងបងបាទណាមែនតើបាទ XJ4 ក៏មានដែរតម្លៃវាតែ1700ទេបងប្អូនបាទបាទម៉ូតូនឡាននេះបងរួនរាល់ឡើងណាច្រើនមែនតើម៉ាយបងតម្លៃប្រាក់បងបាទច្រើនមែនតើបងរួនរាល់ឡើងមកណាបាទហើយសិតបងតម្លៃវា1200ប្រម៉ូសិនជូនបងថាតែ1000ទេបងបាទបាទនេះស៊ីរបស់ពីឲ្យណាបាទរបស់ពីឲ្យណាបងណាបាទកុំភ្លេចជួយแชร์ Live Page របស់គ្នាបងបាទជួយแชร์ Live Page របស់គ្នាបងណាបាទអរគុណបងបងដែលបានចូលមើលជួយแชร์ Live Page របស់គ្នាបាទបាទជួយแชร์បងបាទបាទអំផ្លាស់បងអំផ្លាស់ស្រីមកណាបាទរួមរាល់ឡើងបងបាទអំផ្លាស់ស្រីបងបាទហើយមើលដល់ទីតាំងបានទៅមុខតាអូខេបងណាបាទទីល្អបាទទីល្អបាទបាទរួមរាល់ឡើងបងបាទបាទអំស្រីកន្លែងវា015កន្លែងវា85ហើយក៏មើលដល់ទីតាំងបានមុនណាបាទបាទទីអរបាទគេអរតមកដល់ថ្មីបងណាបាទអានេះតម្លៃពិសេសលក់ជូនបងប្អូនតម្លៃពិសេសមែនតើបងប្អូនណាមកទិញឆៃលក់ជូនបងប្អូន2300លក់ជូនបងប្អូនតាម1500ទេបាទ1500ទេអូបាទបាទបងប្អូនមើលបាទ1500បងប្អូន1500ទេបងបាទបាទ1500បងប្អូនបាទតែបាទថ្មីហ្មងបងបាទថ្មីហ្មងបាទបាទលួយបងប្អូនតាម1500ទេបងប្អូនណាកណ្ដាលគុណហ្មងបាទហ្មងណាមិនកោះកែហ្មងបាទមិនកោះកែហ្មងបងប្អូនតាម1500ប្រម៉ូសិនពិសេសហ្មងបាទរួមរាល់ឡើង1500បងប្អូនបាទ
លោកជួងបងប្អូនពិសេសប្រម៉ូសិនថ្ងៃនេះមកគ្រឿងខ្សែបងប្អូនបាទ1500បងប្អូនបាទទីប្អូនបាទទីប្អូនតម្លៃវាពិសេសមែនតើតម្លៃវា1000អានេះស្អាតទេ1800លក់ឲ្យបងប្អូនតែ1600បាទអូ1600បាទលក់ពិសេសហ្មងបាទអំប្រាលក់3000ឥឡូវលក់តែ2800បាទអូទីដែរបាទចង់ឲ្យបងចង់ឲ្យបាទចង់ទីហើយបាទឲ្យ KO បងប្អូនតម្លៃតែ1000ជាងឯងមកតែងមកបាទ1000ជាងឯងបងបាទពីខាងឯខ្ញុំពេញទេបងអាវ៉ាន់តែ1700ឯងបងប្អូនបាទ1700បាទលក់តែតែងបានមួយគ្រឿងទេដល់ដាក់ចូលបាទរួចរាល់ឡើងបាទរួចរាល់ឡើងដាក់ទៅតាមនេះបងបាទតាមទៅទេបាទបាទដល់បីកៅមានបងតម្លៃវា2800ប្រម៉ូសិនជាងបងតែ2300ទេបងណាបាទបាទតោះទៅមកមួយមានបងបងណាចង់បានរុកចៃឆ្ៃមកទិញកន្លែងបងអូនបងស្អាតមែនតើបងមែនតើមកណាបាទរួចរាល់ឡើងបងបាទអេសិតបាទទីអូបាទនេះទីអូ250តាមយកមកដល់នេះបាទ3019ក៏មានដែរបងណាបាទ2000ទៀតបាទនេះទីអូ250អាម៉ាមកមកមកថ្មី3000ទៀតបាទ2800បាទនេះអាស៊ីបអ250បាទ250រួចរាល់ឡើងបាទស៊ីបអ250បងណារួចរាល់ឡើងបាទកុំភ្លេចជួយแชร์ Live Page បងបាទកុំភ្លេចជួយแชร์ Live Page របស់គ្នាបងណាបាទរួចរាល់ឡើងបងបាទកម្លាំង250បងបាទតានាមសិនជួយមួយឆ្នាំបងណាបាទរួចរាល់ឡើងបាទ Asset ក៏មានដែរមកតម្លៃ210បាទរួចរាល់ឡើងបងបាទតែទីតាំងនេះអីបាទទីតាំងនេះបាក់រោទេបងទីតាំងចុះពីស្ទុំនេះវិញមកបងណាចូលទៅស្ទុំមកត្រង់ស្ទុំតាអូសៃបងមកត្រង់ទៀតមកជួលលោកកងមកទីជួលលោកកងគឺហាងបងអូនឯងបាទនៅស្ដាំដៃយកមកបងណាបាទរត់សុភាទិញលក់ម្ដងគ្រប់ប្រភេទបាទនេះលេខទំនាក់ទំនងមានលេខចូល10977បងណាបាទគ្រប់ស្លាក់ដាំ8បងបាទវាតាអូសៃយើបងតាអូសៃបាទតាអូសៃណាបាទនៅ Samsung បងបាទរួចរាល់ឡើងបងបាទបាទកុំភ្លេចជួយ share live page ទាំងអស់គ្នាបងនឹងមានការ promotion ពីបងមកទិញមកណាបាទកុំភ្លេចជួយ share live page ទាំងអស់គ្នាបាទបាទស៊ីបអបងពណ៌សក៏មានពណ៌ខ្មៅក៏មានដែរបងហើយនៅមើលដល់ទីតាំងបងជូនតោអត់ទេបាទរួចរាល់ឡើងបងបាទគ្រូសាបងតម្លៃវាតែ1100 promotion នៅតែ9900ទេបងរួចរាល់ឡើងមកណាបាទបាទ SR តែ9900ទេបងបាទរួចរាល់ឡើងបង9500ទេបងបាទរួចរាល់ឡើងមកណាបាទបាទ9900ទេបងបាទរួចរាល់ណាបាទបាទអមេសិចបងអមេសិចបងណានេះចូលដាក់5បងតម្លៃវា8500ទេបងរួចរាល់ឡើងមកណាអាចមកមើលបានទីតាំងចូលមកតោស្អីបាទរួចរាល់ឡើងបងបាទកាហ្វេបាទកាហ្វេទី B400តម្លៃវា20ជាងបងបាទបាទមានបងអាស៊ីបអ200មានបងណាបាទ ATM មានបងបាទអមេសិចឆា4មានអត់បងបាទបាទរួចរាល់ឡើងមកណារួចរាល់ឡើងបងបាទបាទរួចរាល់ឡើងបងបាទបាទមកទិញមកសាសាបងម៉ូតូមានច្រើនគ្រឿងមកណាបាទរួចរាល់ឡើងបាទបាទកុំភ្លេចជួយ share live page ទាំងអស់គ្នាបងពេលបងមកទិញមាន promotion ជូនបងគ្នាមកណាបាទជួយ share live page ទាំងអស់គ្នាបងបាទ CB 150មានបងតម្លៃវា20ស្ដាំដែរបាទបាទ AR 15បងតម្លៃវា2800 promotion ជូនបងតែ2200ទេបងណាបាទរួចរាល់ឡើង017បងណាបាទបាទធានាមិនសិនជូនមួយឆ្នាំបងបាទរួចរាល់ឡើងបាទបាទព្រីមួកព្រីសាំង20លីត្រព្រីមសិន2ឈុតបងរួចរាល់ឡើងមកណាបាទរួចរាល់ឡើងបាទទីប្រអមមានបងកសបងណាបាទពណ៌អីក៏មានដែរមកមើលដល់ទីតាំងមកបងទៅមកសៅអូសៃបងណាបាទលេខទំនាក់ទំនងមានលេខចូល10977បងបាទរកសុភាបងណាបាទរកសុភាបងហាងប្អូនរកសុភាបងបាទ
បាទដុក018បងមកទឹកតម្លៃវា3ធៀងបងណា3400បងបាទអាចមកមើលបានបាទ018មកបាទបាទដុកសាខាបងរួមឡើងបងណាបាទរួមរឡើងបាទបាទអមសេចនឹងបាទនេះអមសេចបងណាបាទបាទអមសេចថាតាបងរួមរឡើងតម្លៃវា18អញ្ញាទេបងរួមរឡើងមកណា015បងទៅនេះមិនទិនជូនមួយឆ្នាំបងបាទបាទអាយដរចាប់ខ្ញុំបងចាំតិចបងណាបាទដុកខ្លាញ់មិនខ្លាញ់ដុកខ្លាញ់មិនខ្លាញ់ដុកមានចាប់ពី1800ទៅដល់2100បងរួមរាល់ឡើងមកមើលដល់ទីតាំងបងបងណាបាទដុកមានចាប់ពី014 15 16បាទមានកម្លាំង200 250 300បាទបាទដុកបាទស៊ីបង150បងនេះបងបាទ150មានបងណាបាទអាចទៅមើលបានបងបាទស្អាតណាស់បងបាទបាទបាទតម្លៃវា1800ឥឡូវប្រម៉ូសិននៅសល់តែ1600ទេបងណាបាទ150បងបាទបាទឥឡូវស្រិតក៏មានដែរបង015មកណាតម្លៃវា1200លក់ជូនបងតែ1000ទេបងបាទបាទមានអង ATR មានបងណាបាទ ATR បងនេះតម្លៃវាចាប់ពី950ទៅដល់1200មកណាឲ្យមើលបានបាទត្រៀមម៉ាស៊ីនជូនមួយឆ្នាំបងបាទ KO មានបង KO មកណាតម្លៃវា10ជាងបង10ជាងអាចមើលដល់ទីតាំងបានមកណា10ជាងបាទទិញ KO ឥឡូវមានប្រម៉ូសិន3ផ្លាក់លេខខ្ញុំពេញមកណាបាទទិញ KO ឥឡូវមានប្រម៉ូសិន3ផ្លាក់លេខខ្ញុំពេញបងបាទថ្មី 100% បងណាបាទកម្លាំងវា250បង100គីឡូស៊ីតែ2លីត្រទេបងរួចរាល់ឡើងបងបាទបាទ100គីឡូស៊ីតែ2លីត្រទេបងបាទសុខស្ដីបងបាទបាទ014 15បងស៊ីវ៉ោមកណា014 15បាទបាទអាយមានបងតម្លៃវា2800ប្រម៉ូសិនជូនបងតែ2200ទេបងណា06បាទ06បាទ06មើលបានបងបាទបាទនេះ XR បងណា06បងបងកំហុសមកណាកង់ទឿបាទបាទ C បោ250មានបង C បោ250មានមកណាបាទត្រៀម016បាទមានតម្លៃវា510ជាងបាទបង C បោ600ឆ្នាំ017បាទមានបងម៉ាក់អីក៏មានណាបងអាចត្រាក់តំណងលេខ010 900777បាទហាយបងបាទបាទ complete ជួយ share live page ទាំងអស់គ្នាបងណា complete ជួយ share live page ទាំងអស់គ្នាពេលបងមកទិញនឹងមានការ discount តម្លៃជូនបងពីពិសេសពិសេសបងណាបាទបាទអាចមកមើលដល់ទីតាំងនៅតុងមុខកៅអូស័យបានបងណាបាទបាទម៉ូតូសាសាបងរួមរងឡើងបងបាទរូបសាសាបងណាបាទបាទដុក016បងរួមរងឡើងបងតម្លៃវា2800 discount ជូនបងនៅសល់តែ2400ទេបងណាបាទអាចមកមើលដល់ទីតាំងនៅតុងមុខកៅអូស័យបងបាទបាទលេខកណ្ដាលតំណងមានលេខលើលើអេក្រង់នឹងហ្មងមកណាលេខ010 907 17បាទបាទតេញអាសង់បាទតេញអាសង់បងតេញអាសង់3បងបាទរួមរាល់ឡើងបងអាសង់019មានតម្លៃវា2300ជាងហ្មងបាទអាចមកមើលដល់ទីតាំងបាននៅតុងមុខកៅអូស័យបងណាបាទបាទ SR បងនេះ SR បងរួមរាល់ឡើងតម្លៃ950ទេបងបាទរួមរាល់ឡើងណាប្រម៉ូសិនហើយតែ950ទេបងរួមរាល់ឡើងបាទបាទរួមរាល់ឡើងមកណាបាទធានាម៉ាស៊ីនជួងឆ្នាំបងបាទហើយបងបាទបាទពូសាបង1100សល់តែ950ទេបងសល់តែ950ទេបាទអេសាត់បាទអេសាត់បង015មកណាតម្លៃវា1200លក់ជូនបងតែ1000ទេបងបាទលក់ជូនបងតែ1000ទេបងរួមរាល់ឡើងមកណាគំនិតគឺស្ទែឡៃពេកទាំងអស់គ្នាបងបាទ TBO 250មានមកណាបាទនេះបងបាទមានបងបាទបាទ TBO បាទរួមរាល់ឡើងបងបាទជូនបងបាទតម្លៃវា2000មកណាបាទ2000លក់ជូនបងតាម1850ទេបងអាចមើលបានមកណាបាទបាទ1850បងរួមរាល់ឡើងបងណាបាទបាទអធិស្ឋានបងហាងកូនអត់មានបងមនុស្សទេបងមានតែពេញលុយសុទ្ធបងប៉ះបានត្រឹម100 200បងណាបាទបាទកូនទាមានម៉ាក់អីក៏មានដែរបងអាចមើលដល់ទីតាំងមកណាបាទកូនទាមានបងបាទ
XR 205បង205ក៏មាន330ក៏មានបងណា230ក៏មាន205ក៏មានបាទបាទអាចមកមើលដល់ទីតាំងមិនណាបាទបាទម៉ូតូស្អាតស្អាតបងបាទរន់ឡើងបាទ S015 017មានបង017មិនណាបាទ017តម្លៃវា7000ជាងបង7000ជាងបាទ SL បង SL បាទនេះ SL បងណាតម្លៃវា9500បងបាទបាទហើយបងទៅណាបាទបាទទីទៀតជួបអាយដលបងកុំភ្លេចជួយស្វែងឡាយពេចរបស់គ្នាមកណាភ្លេចជួយស្វែងឡាយពេចរបស់គ្នាបាទអ្នកជួបនឹងអាយដលអាយដលនឹងប្រាប់ពីកន្លែងប្រម៉ូសិនមកណាបាទបាទទីទៀតនឹងជួបអាយដលអាយដលជាប់ភ្ញៀវបងណាជាប់ភ្ញៀវបាទបាទកុំភ្លេចបងបាទបាទ KO មក KO ត10ជាងបងកន្លែងត1000ជាងទេបងណាបាទ KO កន្លែងត1000ជាងបងទិញ KO ឥឡូវមានប្រម៉ូសិនព្រីប្រាក់លេងមកណាបាទរੂរន់ឡើងបងកម្លាំង250 100គីឡូស៊ី12លីត្រទេបងបាទរੂរន់ឡើងមកណាបាទតានីម៉ាស៊ីនជូនបង3ឆ្នាំមកណាបាទបាទអំផ្លាស់មានបងនេះនៅជាប់គ្នានឹងមកបងអំផ្លាស់មកណាបាទ15កន្លែងវា2800ប្រម៉ូសិនជូនបងតា2200ទេបង017មកណាបាទមានបងម៉ាក់អីក៏មានដែរបងអាចទៅអ្នកដងលេខ010977បាទបាទបាទរੂរន់មកបងណាបាទអាចកុំមើលដល់ទីតាំងបានបងណាបាទបាទ XL1 បង XL1 ក៏បានដែរបងបាទ XL1 មកណាបាទ XL1 តម្លៃវា2300ប្រម៉ូសិនគឺសល់តែ1700ទេបងបាទសល់តែ3គ្រឿងទៀតទេបងរੂរន់ឡើងមកណាបាទរੂរន់ឡើងបងបាទថ្ងៃហត់បាទថ្ងៃហត់នៅសាខាបូលមួយទៀតបងអាចកុំមើលដល់ទីតាំងបានមកតម្លៃតែ1100ទេបងបាទបាទ KO បងករ៉េជប៉ុនមកករ៉េជប៉ុនមកណាបាទបាទមានមកអា KO ផ្នែក1មកនេះបាទ KO ផ្នែក1បាទមានមកណាបាទអីក៏មានដែរបងបាទបាទកុំភ្លេចជួយ share live page របស់គ្នាមកណាកុំភ្លេចជួយ share live page របស់គ្នាបងបាទបាទ2300បាទប្រម៉ូសិនគឺមកតែ1500ទេបងរੂរន់ឡើងមកណាបាទរੂរន់ឡើងតែ1500ទេបងថ្មីកោះតែ100%មកណាបាទកដាស់គុណមកបាទរੂរន់ឡើងបងបាទតែ1500ទេបងរੂរៀងស្អាតមកបងរੂរន់ឡើងមកណាបាទអំខ្លាំងបងអំខ្លាំងឡាយវា2800បងបាទ018បាទរੂរន់ឡើងបងបាទបាទអស្ចារ្យមានបងតម្លៃវា905បង905អស្ចារ្យបាទអាចមិនមើលបានបង SL មកណាបាទអាចមិនមើលបានបាទ905ទេបងបាទ905ទេបាទមើលបានបងបាទបាទប្រព័ន្ធ smart បងលេខ010 977ប្រព័ន្ធ smart មកណាបាទប្រព័ន្ធ smart បាទបាទអាចខលបានបងអូស្ទ្រីបាទអូស្ទ្រីក៏មាន CB ក៏មានម៉ាក់អីក៏មានដែរបងណាអាចទៅមើលដល់ទីតាំងបានទៅសូមមកតាអូស្ទ្រីបងបាទម៉ាក់អីក៏មានដែរបាទម៉ូតូមានច្រើនមកណាបាទរੂរន់ឡើងបងបាទបាទរੂរន់ឡើងមកណាបាទរੂរន់ឡើងបាទមួយព្រីសាំងព្រីទៅខិនមកម៉ូតូទូសថ្មីថ្មីនៅស្ងាត់បងណាបាទរੂរន់ឡើងបងមកដល់ថ្មីមកប្រុសបាទយកមកដល់ថ្មីថ្មីបាទរੂរន់ឡើងបងណាតម្លៃវាចាប់ពី1800ទៅដល់2400បងទានីម៉ាស៊ីនជួងមួយឆ្នាំបងណាបាទរੂរន់ឡើងបងបាទបាទបាទសាសាតបងមានចាប់ពី014 15 16បង200ក៏មាន200ក៏250ក៏មាន390ក៏មានបាទបាទរੂរន់ឡើងបងបាទរੂរន់ឡើងមកណាបាទរੂរន់ឡើងបាទ KTM បាននឹង KTM ឯងបងបាទទានីរបស់ខ្ញុំហ្នឹងហើយបងណាបាទបាទបាទបច្ចុប្បន្នស្រីស្រីរបស់បងណាបាទមានកងតាក់ភ្លើងបងណាបាទរੂរន់ឡើងបងបាទបាទរੂរន់ឡើងបងណាតម្លៃចាប់ពី1800ទៅដល់2100បាទ KTM សម្រាប់ស្រីមិនបាទសម្រាប់ស្រីបងបាទបាទបាទសម្ងស៊ីមកវាសក់គេហ្មងណាបាទសម្ងស៊ីមកវាសក់គេហ្មងបងជី100គីឡូក៏អត់ក្តៅដែរបាទសម្ងហ្នឹងហ្មងណាបាទរੂរន់ឡើងបងបាទកង់ទឿហ្មងណាបាទអាចមើលដល់ទីតាំងទៅមុខតាអូស្័យបងលេខតំណងមានលេខ010 977 បាទ
អត់ឃើញកាវ៉ាសាគីបាទកាវ៉ាសាគីមានមកណាអាមកបាទខាងស្អែកមកដល់មកកាវ៉ាសាគីមកណាបាទកាវ៉ាសាគីខាងស្អែកមកដល់មកបាទនេះគេ15ម៉ោងតម្លៃវា2800ប្រម៉ូសិនជូនបងអសតា2200ជូនបងណា017បាទស្អែកមកបងបាទបាទកម្លាំងវា153បង153មកណាបាទបាទ153បងបាទបាទអាចមើលបានមកណាផ្លាក់លេខចំងគេបងបាទ97 97បាទរួចរាល់ឡើងបាទយកអូស៊ីមកផងបាទបងអូស៊ីមានមកណាអាចមើលដល់ទីតាំងបាននៅទូមកតាអូស៊ីតម្លៃវា20ជាងបាទបាទរួចរាល់ឡើងឌុសាសាមកណាបាទឌុសាសាមកមកថ្មីបងបាទរួចរាល់ឡើងបងបាទបាទសាអេ15បន្តិចបាទសាបានមកអីបងបាទសាបានបាទ complete គឺ share live page ទាំងអស់គ្នាបងណាគឺ share live page ទាំងអស់គ្នាបងបាទគឺបងបាទក៏បានបង formulate 10977បងណាក៏បានបងបាទក៏បានអូបាទក៏បានបងណាបាទស្អាតបាទបង complete គឺ share live page ទាំងអស់គ្នាបងបាទ complete បងបាទតាមតោទៀតហើយបាទបាទគឺ share live page ទាំងអស់គ្នាបងណាបាទ018ក៏មានដែរបងបាទបាទបងបាន share live page ម្នាក់មួយមក18បានទទួលប្រម៉ូសិនពិសេសមានព្រីមួយការពារសុខភាពមួយប្រេងម៉ាស៊ីន2ឈុតទៅនាម៉ាស៊ីនឲ្យមកមួយឆ្នាំបងតេញឲ្យបងអាចមកលក់បានលុយលេខបងណាបាទបងតេញពីហាងរដ្ឋាភិបាលម៉ូតូជាន់សម័យមែនតើបាទម៉ូតូសិតតែស្អាតស្អាតបងមើលទៅបងប្អូនបាទឥឡូវជិះម៉ូតូរត់តែច្រើនជាងមុនទៅទៀតបងប្អូនដឹងហើយពីមុនខ្ញុំដាក់1 2ដាក់តែ2អស់ដាក់3អស់ដែលរសាខ្ញុំលក់ដាច់ទៅសាបងប្អូនគាត់ជួយគ្រប់គ្រងឥឡូវនេះខ្ញុំទិញច្រើនមែនតើបងប្អូនបាទកុំភ្លេចជួយ share live page បាទអូមានច្រើនតម្លៃឲ្យបងប្អូនរើបាទបងប្អូនខ្លះក៏ចង់បានតម្លៃធូរបងប្អូនខ្លះក៏ចង់បានតម្លៃសមរម្យបាទឥឡូវមានហើយបងប្អូនបាទមានហើយបងប្អូនអត់ប្រហែលអត់ប្រហែលដូចមុនមានមួយគ្រឿងពីរគ្រឿងទៀតឥឡូវនេះមានចុះ10គ្រឿងជាងបាទបងប្អូនមើលបងប្អូនបាទអាប់ដេតឲ្យបងប្អូនមើលបងម៉ូតូសុទ្ធតែស្អាតដែរបងមកមើលគឺម៉ូតូសុទ្ធតែខ្ចីចៃបងបាទឥឡូវបងទៅតែមកមួយគ្រឿងនេះបាទពីបងបាទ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 ចុះពីតាលោកបៃមកលេខ10900ចុះពីតាលោកបៃមកដល់ស្តុកអូរស័យឡើងទៅស្តុកអូរស័យមកនៅខាងស្ដាំដៃបងគួរមកជួលលោកកង់ហូននំអសរាទីក៏ឃើញហើយផ្លាក់រត់សុភាទិញនឹងលក់ម៉ូតូគ្រប់ប្រភេទបាទបាទនៅទល់មកតាអស័យអត់តែបងប្អូនជីមកកាត់មកតាអស័យក៏ឃើញហាងបងប្អូនដែរបាទបងមកមើលបងប្អូនបាទស្អែកមានទេបងសាពីឲ្យហាងថាបានទីបងណាបាទតាបានសុគីសាពីឲ្យហាងមានបងប្អូនបាទឥឡូវបងប្អូនទៅមើលម៉ូតូយើងមើលបាទសួស្ដីបងបាទបាទសួស្ដីបងអឺបងក៏ចង់សាក់អ៊ីកយ៉ាតិចអាមខាន់អ៊ីកយ៉ាក៏ពីបាទអ៊ីកយ៉ាវាតម្លៃវាបាទ2800ឥឡូវលក់ជូនបង2300ឥឡូវលក់ជូនបងតែ2200ទេអូបាទតម្លៃពិសេសជូនហើយបាទបងបាទតែមកបាទអែមតែអែមតែបងតឿទេបងប្អូនបងតឿបងប្អូនបងតឿទេបងប្អូនបងតឿមកណាបាទបាទទីល្អបាទកម្លាំងឥឡូវកម្លាំង150ក៏មានកម្លាំង250ក៏មានបាទតែបាទ15 15 1200បាទ1800បាទ
ឥឡូវបងប្រមូលសិនដោយម៉ូតូមុនដែលបងលក់ទៅអញ្ចឹង1600បាទអូ1600ទៅបងរត់ហោះប្រមូលសិនជូនបងប្អូនបាទបងប្អូនបងប្អូនរត់ចាប់ប្រមូលសិនពូសា950 SST 1000បាទលក់តម្លៃវាមានចាប់ពី1800បាទឡើងទៅដល់តម្លៃវា2400មានតម្លៃវាតាមសេរីរបស់វាបងណាបាទបងណាចង់បានតម្លៃប្រមាណអាចបើរើបានបងប្អូនបាទតិចមានមុនបាទ R15 តម្លៃវា2800លក់ជូនបងប្អូនតែ2200ទេបាទរួចរងឡើងបងបាទរួចរងឡើងបងណាបាទអំស្លាមានតម្លៃវា20បាទបើបងមើល Live ខ្ញុំលក់ជូនបងតែ2100អូបាទចុះ100ជិះហើយបាទរួចរងឡើង100ទៀតបងប្អូនបាទចុះហើយបងចុះជិះហើយបងបាទបងណាមកទិញ R15លក់ជូនបងតែ2100ទេបាទរួចរងឡើងចុះ100ជិះហើយបងបាទអាចមើលផ្លាក់លេខបានបងបន្តហាងបងសិតតែមានការគ្រីបផ្លាក់លេខភ្នំពេញមួយកំ pl ែបាទរួចរងឡើងបាទបាទអូផ្លាក់លេខកំងទេបងរួចរងឡើងបាទអូបាទបាទរួចរងឡើងបងការបើការបើណាបាទបាទបងមកទិញហាងរត់សាភៀសិតតែម៉ូតូស្អាតស្អាតបន្តែបងប្អូនបាទបាទតោះតាតួនតម្លៃបងប្អូនបាទបាទតាតាតាបាទបាទបងបាទបងបាទខំមកបងលេខ09977បងបាទបងប្អូនតែអាចចូលឆ្នាំខាងមុខនេះចិត្តដល់ថ្ងៃឆេងនេះក៏ចិត្តដល់ដែរបងប្អូនត្រូវតែតិចម៉ូតូកលីង13ទៅជួបបងប្អូនមានបងអេសសុន15មកណាតម្លៃតែ1000ទេបាទហើយហើយចិត្តវាចូលឆ្នាំមែនតើណាបងប្អូនបាទអរឡើយបងយើងមកទិញម៉ូតូឥឡូវបានធូរតម្លៃបងប្អូនបាទបាទរួចរងឡើងបងចិត្តចូលស្នាមហើយបងប្អូនបាទបាទ R15 017ណាបាទប៉ុន្តែហាងរដ្ឋភិបាលលក់ដាច់តាមមិនបត់ចិត្តចូលតាមក៏លក់ដាច់ចិត្តជាចូលស្នាមឬតែលក់ដាច់បាទកុំភ្លេចជួយ share like page របស់គ្នាបងបាទកុំភ្លេចជួយ share like page របស់គ្នាមកណាបាទបាទបងបានមកមកអីក៏បានណាបងអើមកណាសិនទៅដល់បងប្អូនទៅទៅបងបានបងអត់កាប់បានមកណាមកអីកាប់បានលេខ09977មកណាបាទបងបងមើលស្ទាត់ទៅទៀតទៅទៅបងបងបាទបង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 ប